ឥឡូវយកមើល account នេះមួយ account នេះគឺមានAK ត្រីដៃ level 5មួយនេះហើយនឹង snop មាស snop ភ្លើងមកកោសេរីដល់មុំលេងមុំលេង M M M ហើយ account ហ្នឹងគឺ level 68មានដៃ10000 account សេរីចាស់ដែរ account ហ្នឹងហើយ account ហ្នឹងគឺមានប្រាំង level 6ល្មមលេងអ្នកគ្នានិយាយទៅ skin នៅសូវមានច្រើនមើលនេះ skin មានតិចតួចតែក៏តែល្មមលេង account steal តា steal កប់ហើយ account ហ្នឹងគឺខ្ញុំដាក់ challenge យើងលេងយកអញ្ចឹងណាចឹង challenge ហ្នឹងគឺ challenge លេងកាប់គ្នាអញ្ចឹងណាក៏តែមិនតន់ដាក់លើលើគឺ3ថ្ងៃទៀតអញ្ចឹងអ្នកគ្នាធ្វើការចូលក្រុមរបស់ខ្ញុំមកអ្នកដែលចូលក្រុមរបស់ខ្ញុំគឺបានលេង challenge មួយហ្នឹងហើយហើយអញ្ចឹងសម្រាប់ប្រិយមិត្តយើងណាដែលមាន account លេងអាចមើលវីដេអូនេះបានអញ្ចឹងប្រិយមិត្តយើងគ្រាន់ធ្វើការចូលក្រុមទេក្រុម Telegram ដែលខ្ញុំដាក់ link ក្រោម comment ហ្នឹងឬក្រុម chat ហ្នឹងណានៅពេលចូលក្រុមមកនៅពេលខ្ញុំដាក់ challenge លេងគឺ challenge លេងកាប់គ្នាយកយក account មកហ្នឹងអ្នកគ្នាចង់គឺថាអ្នកប្រិយមិត្តយើងមួយណាដែលមានសំណាងគឺបាន account ហ្នឹងហើយហើយ account គឺស្អាតអ្នកគ្នាល្មមលេងវាមានរបស់ច្រើនអ្នកគ្នាខ្ញុំរៀបរាប់អស់ទេខ្ញុំឲ្យមើលទៅទ្រូនេះឈុតមានដូចជាក្បាល168នេះម៉ាយក៏មានច្រើនកៅមានគូសមអ្នកគ្នាស្ដីច្រើនច្រើនហើយអញ្ចឹងបើសិនអ្នកគ្នាចង់មក account នេះគឺកុំភ្លេចចូលក្រុមដែលខ្ញុំដាក់ link នៅក្រោម comment ហ្នឹងមកចូលដើម្បីលេង challenge ណាហើយ challenge ដាក់3ថ្ងៃទៀតអ្នកគ្នា challenge ដេញកាប់គ្នានិយាយទៅកាប់គ្នាងអអស់សមអ្នកចុងក្រោយគឺអ្នកបាន account ហ្នឹងអ្នកមានសំណាងបាន account ហ្នឹងហើយហើយចឹងកុំភ្លេចមកធ្វើតាមលក្ខខណ្ឌមកគឺបាន account ហ្នឹងហើយហើយកុំភ្លេចចុច follow page ក៏ដូចជា share វីដេអូនេះមួយផងអ្នកធ្វើតាមលក្ខខណ្ឌគឺបាន account មួយនេះហើយ។